បាទជំរាបសួរបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំមកចែករំលែកបន្តបាទអំពីឱកាសនៃការជ្រើសក្របខ័ណ្ឌរដ្ឋការស៊ីវិលដែលក្រសួងមុខងារសាធារណៈបានផ្សព្វផ្សាយតាមរយៈគេហទំព័រ Facebook និង Telegram ផ្លូវការរបស់ខ្លួនបាទអញ្ចឹងនៅក្នុងនោះឃើញថាមានការក្រុងនឹងជ្រើសរើសរដ្ឋការឆាប់ៗនេះគឺមាន4ក្រសួងស្ថាប័នមានក្រសួងកសិកម្មបាទក្រសួងសេដ្ឋកិច្ចក្រសួងមុខងារសាធារណៈនិងក្រសួងសុខាភិបាលអញ្ចឹងនៅក្នុងនោះថាក្រសួងកសិកម្មនឹងជ្រើសរើសមន្ត្រីកសិកម្មឃុំចំនួន 1,000 នាក់បាទដើម្បីពង្រាយទៅតាមឃុំបាទតាមកោដៅហើយក្រសួងសេដ្ឋកិច្ចរញ្ញវត្ថុបាទនឹងជ្រើសរើសមន្ត្រីពន្ធដារចំនួន257នាក់មន្ត្រីគយចំនួន250នាក់និងរដ្ឋនាគារជាតិចំនួន100នាក់បាទហើយចំពោះក្រសួងមុខងារសាធារណៈនឹងជ្រើសរើសសិស្សមន្ត្រីជាន់ខ្ពស់ចំនួន50នាក់ហើយសិស្សមន្ត្រីក្រមការចំនួន180នាក់បាទហើយចំពោះក្រសួងសុខាភិបាលនឹងមានការជ្រើសមន្ត្រីបាទលើកិច្ចព្រមព្រៀងបាទតែអត់ទាន់ដឹងចំនួនច្បាស់ម៉ែនទេបាទអញ្ចឹងនេះជាការផ្សព្វផ្សាយរបស់ក្រសួងមុខងារសាធារណៈហើយការប្រឡងទាំងអស់នេះនឹងដឹកនាំរៀបចំដោយក្រសួងមុខងារសាធារណៈស្របតាមនយោបាយនីតិវិធីប្រតិបត្តិបាទស្ដីពីការប្រឡងជែងបាទដោយនឹងការប្រឡងមុនដែរដែលក្រសួងមុខងារសាធារណៈបានដឹកនាំរៀបចំចំនួន9លើករួចមកហើយគឺមានការប្រឡងមន្ត្រីកសកម្មឃុំ2023បាទគ្រូបង្រៀនឯកទេសអប់រំកាយនិងកីឡាបាទក្រសួងអប់រំបាទមានក្របខ័ណ្ឌគ្រូអនុគ្រូបឋមគ្រូមត្តីក្រសួងសាធារណការបាទអង្គភាពឆាំងពពុកលួយហើយក្រសួងកសិកម្មបាទហើយក្រសួងអបជនបទដែលបានរៀបចំរួចមកហើយ9លើកបាទអញ្ចឹងការប្រឡងខាងមុខនេះក្រសួងមុខងារសាធារណៈនឹងនៅតែជាស្ថាប័នដែលដឹកនាំក្នុងការជ្រើសស្របតាមយន្តការប្រតិបត្តិបាទអញ្ចឹងនេះជាព័ត៌មានបឋមហើយចំពោះព័ត៌មានលម្អិតក្រសួងមុខងារសាធារណៈនឹងជួនដំណឹងបន្ថែមជាសេចក្តីជួនដំណឹងជ្រើសបាទអញ្ចឹងខ្ញុំសូមតាមដានទៅតាមគេហទំព័រផ្លូវការរបស់ក្រសួងមុខងារសាធារណៈជាទំព័រ Facebook ក្រសួងមុខងារសាធារណៈជា Channel Telegram បាទហើយសូមជូនពរបងប្អូនអរគ្នាហើយត្រៀមបាទឯកសារដើម្បីដាក់ពាក្យបាទអញ្ចឹងពលមានបន្ថែមទៀតនឹងខ្ញុំនឹងអាប់ដេតជូនបើសិនមានពលមានបន្ថែមពីក្រសួងបាទអញ្ចឹងសូមអរគុណបាទសូមជម្រាបលាបងប្អូនអរគ្នាបាទ